ចាជំរាបសួរនៅសួស្តីកូនកូនទាំងអស់គ្នានៃសាលាបាលីអន្តរជាតិទាំងអស់គ្នាចាតើកូនកូនទាំងអស់គ្នាសុខសប្បាយជាទេចានៅគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាចាប្រកបជាសុខសប្បាយជាធម្មតាទេចំណែកឯអ្នកគ្រូវិញក៏សុខសប្បាយជាធម្មតាដែរចាអញ្ចឹងមុនថ្ងៃនេះមកជុំអ្នកគ្រូបង្រៀននៅមុខវិជ្ជាគណិតវិទ្យាអញ្ចឹងមុននឹងបង្រៀនគណិតវិទ្យាអ្នកគ្រូសុំណែនាំខ្លួនជាមុនសិនអ្នកគ្រូឈ្មោះសិតចន្ទាបង្រ
ចាំឲ្យកូនកូនទាំងអស់គ្នាកតិចមើលចាឲ្យកូនច្រើនគឺមេរៀនទី11គឺប្រភាកចាចំណុចមួយនោះគឺវិធីដកប្រភាកដែលមានភាកបែកដោយគ្នាតោះឥឡូវកុំឲ្យខាតទេយូអ្នកគ្រូនាំកូនកូនទាំងអស់គ្នាអាននៅចំណងជើងមេរៀនទាំងអស់គ្នាណាចាគណិតវិទ្យា ទំព័រទី75 lesson 11 fraction 3 វិធីដកប្រភាកមានភាកបែកដូចគ្នា fraction subtraction with like the denominator ចាឥឡូវយើងអានចំណងជើងទាំងអស់គ្នារួចហើយចាតោះអញ្ចឹងអ្នកគ្រូក៏មានពាក្យកលឹះមួយចំនួនដើម្បីឲ្យកូនកូនទាំងអស់គ្នាសិក្សាឲ្យកាន់តែច្បាស់និងស៊ីជម្រៅទៅលើមេរៀនថ្មីរបស់យើងដូចគ្នាផងដែរណាអញ្ចឹងយើងទៅសិក្សាពាក្យកលឹះហើយនិងបញ្ញត្តិនៃមេរៀនទាំងអស់គ្នាជាមួយអ្នកគ្រូណាចាងាកទៅមើលខាងបញ្ញត្តិវិញតើបញ្ញត្តិមាននិយមន័យដូចម្ដេចចាហើយមានអត្ថន័យដូចម្ដេចតោះ ដើម្បីដកប្រភេទដែលមានភាកបែកដូចគ្នាយើងត្រូវដកភាកយកនិងភាកយករីឯភាកបែកទុកនៅដដែលបើផលដកនោះជាប្រភេកបង្រួមបានយើងត្រូវសម្រួលប្រភេកនោះចាអញ្ចឹងតេតងនឹងប្រភេកនៃផលដកបងយើងបើសិនកាលណីលេខនឹងជាចំនួនដែលយើងសម្រួលបានអញ្ចឹងយើងសម្រួលលេខនឹងឲ្យតូចបំផុតណា ចាអរគុណច្រើនសម្រាប់អានបញ្ញត្តិជាមួយអ្នកគ្រូហើយអ្វីដែលបន្តទៀតគឺយើងទៅសិក្សាទៅលើខ្លឹមសារមេរៀនវិញថាតើមេរៀនរបស់យើងចាមានខ្លឹមសារនិងអត្ថន័យដូចម្ដេចក្នុងការសិក្សាទៅលើមេរៀនចាតោះឥឡូវយើងទៅមើលខ្លឹមសារមេរៀនទាំងអស់គ្នាជាមួយអ្នកគ្រូក៥លើ៦ដល់៣លើ៦ចាអញ្ចឹងនេះណា យើងមើលរបៀបនៃការកែនេះរបស់យើងតោះយើងទៅកែនេះទាំងអស់គ្នា៥លើ៦ដល់ឲ្យ៣លើ៦ស្មើនឹង៥ដល់ឲ្យ៣ភាគ៦ស្មើនឹង២ភាគ៦ចាអញ្ចឹងចម្លើយរបស់យើងចុងក្រោយគឺយើងឃើញ២ភាគ៦ប៉ុន្តែលេខនេះគឺយើងអាចសម្រួលទៀតបានអញ្ចឹងយើងសម្រួលនឹងប្រមាណសម្រួលនឹង7ដើម្បីឲ្យលេខនឹងនៅសល់ប្រភេទដែលតូចបំផុតអញ្ចឹងយើងយកនឹងសម្រួលនឹង2ខាងលើសម្រួលនឹង2ខាងក្រោមក៏ត្រូវសម្រួលនឹង2ដែរ អញ្ចឹងប្រមាណ2.2បាន1ប្រមាណ6.2បាន3ចាអញ្ចឹងប្រភេទតូចបំផុតរបស់យើងគឺមួយលើ3ចាចំណែករូបនេះគឺរូបតំណាងតេតងប្រភេទរបស់យើងចានេះ1 2 3 4 5 6ចានេះ3ភាគ6នេះគឺ5ភាគ5 6អញ្ចឹងយើងដកទៅសល់2ភាគ5 1ហើយយើងមករួមទៀតសល់1លើ3ចាអញ្ចឹងដូចនេះ 5 លើ6ដល់ឲ្យ3លើ6ស្មើមួយលើ3នេះចម្លើយចុងក្រោយរបស់យើងចំណុចខ 3 ភាគ4ដល់ឲ្យ1ភាគ4ស្មើនឹងចាតោះឥឡូវស្មើមួយលើ2អញ្ចឹងឥឡូវយើងទៅមើលទាំងអស់គ្នាក្នុងការកែនេះ3លើ4ដល់1លើ4ស្មើនឹង3ដល់ឲ្យ1លើ4ស្មើ2លើ4នេះជាចម្លើយរបស់យើងប៉ុន្តែដោយសារតម្លៃលេខនេះ ប្រភេទនេះយើងអាចសម្រួលបានអញ្ចឹងយើងត្រូវសម្រួលទៀតឲ្យសល់ប្រភេទតូចបំផុតគឺយើងធ្វើការសម្រួលជាមួយនឹង2ខាងលើសម្រួលនឹង2ខាងក្រោមសម្រួលនឹង2ដូចគ្នាអញ្ចឹងយើងបាន1លើ2ចា៎អញ្ចឹងចំណោយរបស់យើងដូចនេះ3ដល់4សំទោស3លើ4ដល់1លើ4ស្មើនឹង1លើ2ព្រោះលេខហ្នឹងយើងសម្រួលឲ្យសល់តូចបំផុតចា៎តទៀតក៏
8 ចឹងសម្រួលនឹងមានន័យតែចៃហ្នឹងហើយ ចា៎អញ្ចឹងនេះតើតោងនឹងខ្លឹមសារមេរៀនគឺអ្នកគ្រូមានប៉ុណ្ណឹងទេ ចាសតើកូនកូនទាំងអស់គ្នាឥឡូវយើងទៅមើលលំហាត់អនុវត្តទាំងអស់គ្នាចាលំហាត់អនុវត្ត 15 จ้ะเรียกอภิบายเรื่องเรียกสาตกตะได้ ខ 150 + 300 = 75 + 300 = 75 + 300 ចាសសំទោសគឺជាប្រភេទដែលត້ອຍបំផុតចាអញ្ចឹងយើងនឹងស្រាប់នេះភិយោគដល់នឹងភិយោគហើយភិបាយរក្សាទុកដដដែរចាពី ຈັ່ງປະເພດສະຫຼອບຂອງເຈົ້າຄືຈາ15 + 15 អញ្ចឹងយើងបានបួនភាគ15 ចាអញ្ចឹងយើងបាន 15 + 15
ចាដែលឡាយ9លើ15នេះជាប្រភេទដែលយើងអាចសម្រួលបានចាមានន័យថាយក9នេះសម្រួលជាមួយនឹង3ហើយ15ក៏សម្រួលមួយ3យើងសម្រួលទៅគឺយើងបាន3លើ5ចាជាប្រភេទដែលតូចបំផុតចាអញ្ចឹងយើងមករបៀបឆ្លើយរកប្រភេទនៃនំដែលនៅសល់អញ្ចឹងយើងត្រូវយកប្រភេទសរុបហ្នឹងរួមទាំងអស់ហ្នឹង តដល់នឹងចំនួនប្រភេទដែលនារីបានញ៉ាំហើយនឹងយកទឹកអញ្ចឹងយើងបានបួនលើ15បងឲ្យ2លើ15ចាស្មើនឹងចាអ្នកគ្រូដាក់ចម្លើយប្រភេទដែលសម្រួលចុងក្រោយនៅសល់តូចបំផុតហ្នឹងណា3លើ5ស្មើចា3លើ5ភាគចាអញ្ចឹងយើងឆ្លើយថាមកឆ្លើយថាប្រភេទនៃនំដែលនៅសល់គឺ3ភាគ5ណា5ភាគចាអរគុណច្រើន ចាអញ្ចឹងតើតោងនឹងចំណោតបងអ្នកគ្រូគឺមានប៉ុណ្្នឹងទេហើយនឹងលំហាត់អនុវត្តចាអញ្ចឹងគឺកូនត្រូវខិតខំសិក្សាបន្ថែមទៀតនៅផ្ទះណាចាអូខេតោះឥឡូវហើយអ្នកគ្រូក៏មិនភ្លេចផងដែរបន្ទាប់ពីយើងមានលំហាត់អនុវត្តបន្ទាប់ពីយើងមានចំណោតហើយអ្នកគ្រូក៏មានកិច្ចការផ្ទះបន្ថែមឲ្យកូនមួយទៀតផងដែរសម្រាប់យើងយកទៅធ្វើនៅផ្ទះរៀងៗខ្លួនណា ចាតើកូនកូនងល់គ្នាឥឡូវយើងមើលកិច្ចការផ្ទះចាអញ្ចឹងអ្នកគ្រូមានកិច្ចការផ្ទះដែរឲ្យកូនកូនយកទៅធ្វើនៅផ្ទះរៀងៗខ្លួនណាចាកិច្ចការផ្ទះ1ចូលគណនាផលដក រួចសម្រួលប្រភេទក៏13លើ20ដល់ឲ្យ3លើ20ចាខ31លើ72ដល់ឲ្យ1លើ72 ខ25លើ100ដល់ឲ្យ20លើ100ចាតោះអញ្ចឹងកិច្ចការផ្ទះរបស់អ្នកគ្រូមានប៉ុណ្ណឹងសម្រាប់កូនកូនទាំងអស់គ្នាយកទៅធ្វើនឹងដោះស្រាយនៅផ្ទះណាចាអញ្ចឹងឥឡូវយើងសរុបរួមមកមេរៀនរបស់យើងវិញបន្ទាប់ពីយើងសិក្សាមេរៀនចប់សព្វគ្រប់ហើយចាតោះដើម្បីដល់ប្រភេទតើយើងត្រូវធ្វើដូចម្ដេចចាចាអរគុណច្រើនកូនណាដើម្បីដល់ប្រភេទយើងត្រូវធ្វើម៉េចកូន ដកភាយកនិងភាយកឯភាបៃរេសាទុកនៅដដដែរប្រសិនបើផាដោដោអាចបង្រួមបានគឺយើងត្រូវបង្រួមលេខហ្នឹងឲ្យនៅសល់តូចបំផុតណាចានេះជាបញ្ញត្តិក្នុងការគណនាវិធីដកប្រភេទចាអរគុណច្រើនកូនកូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់អ្នកគ្រូដោយយកចិត្តទុកដាក់ចាជាចុងក្រោយអ្នកគ្រូជូនពរកូនតុងទាំងអស់គ្នាចា សុខភាពល្អសុខសុវត្ថិភាពរាល់ការធ្វើដំណើរជាពិសេសបច្ចុប្បន្ននេះប្រទេសយើងកំពុងតែចាជួបនៅបញ្ហាដ៏ធំមួយគឺបញ្ហាជំងឺកូវីដអញ្ចឹងកូនកូនទាំងអស់គ្នាចូលរួមអនុវត្តណា3កុំចាអសំទោស3ការពារ3កុំណាគឺយើងចូលរួមទាំងអស់គ្នាបើសិនជាវាងបានកុំចេញទៅក្រៅណា ហើយបើសិនកាន់តែចេញទៅគឺកូនត្រូវមានសម្ភារៈដូចជាម៉ាស់ចាដូចជាអកុលនិងសម្រាប់សម្ភារៈផ្សេងៗទៀតការពារខ្លួនឲ្យមានសុវត្ថិភាពជៀសផុតឆ្ងាយពីជំងឺកូវីដទាំងអស់គ្នាណាចាអញ្ចឹងអ្នកគ្រូសង្ឃឹមថាកូនៗទាំងអស់គ្នានៅផ្ទះចាហើយនឹងថែរក្សាសុខភាពបានល្អទាំងអស់គ្នាហើយជូនពរសុខភាពល្អទាំងអស់គ្នាណាចាអរគុណច្រើនអរគុណជម្រាបលា